បាទគោរពក៏ជម្រាបសួរបងប្អូនទាំងអស់គ្នាផងដែរបាទនេះគឺជាប្រភេទស្មៅអ៊ីសាបងប្អូនទាំងអស់គ្នាបាទប្រភេទស្មៅលឹកបាទរឹងល្មមបាទនិយាយទៅគឺរឹងទៅពេលយើងកាន់មកអញ្ចឹងគឺវាតន់បាទហ្នឹងហើយប្រភេទស្មៅនេះគឺស្រួលដាំខ្លាំងមែនទែនសម្រាប់ប្រភេទដីគោកបាទដាំម្ដងយើងទទួលផលបាន5ទៅ6ឆ្នាំបាទថ្ងៃនេះគឺយើងធ្វើការកាត់ជូនមកប្រុសខាងស្រែអំបៅចំនួន100ដើមបងប្អូនទាំងអស់គ្នាបាទសម្រាប់ចការធំរបស់យើងគឺមិនតន់កាត់បានទេដោយសារដើមនៅខ្ចីខ្លាំងមែនទែនបាទ សម្រាប់បងប្អូនដែលចង់ចូលជាដើមមួយដើម300រៀលនេះសូមធ្វើការទាក់ទងមកបាទគឺវែងល្អល្អណាស់បាទគឺយើងមានបាទត្រឹមពី300ដើមហ្នឹងហើយសម្រាប់បងប្អូនដែលចង់បានបាទការទាក់ទងមកបាទមួយដើមត្រឹមតែ300រៀលទេបងប្អូនអរគ្នាបាទគឺយើងកាត់ជូនប្រភេទដើមល្អបែបនេះបាទគឺគឺដើមល្អអញ្ចឹងបាទគឺល្អខ្លាំងមែនទេបាទយកទៅដាំដឹងតែរស់តែម្ដងបាទបាទអានេះគឺយើងនាំមកកុំគឺបែកកូនបានច្រើនខ្លាំងមែនទេបាទប្រភេទស្មៅដែរគឺជាប្រភេទស្មៅដែលបែកកុំខ្លាំងបាទ ហ្នឹងហើយបាទអានេះមួយដើមទេបាទបែកនេះចូលប្រហែលជា40ដើមហើយហ្នឹងហើយดึងដាំកលៀតគ្នាអញ្ចឹងណាបាទបងប្អូនអរគ្នាសូមបងប្អូនដែលចង់បានធ្វើការទាក់ទងមកខ្ញុំបាទបាទយើងធានាជូននៅប្រភេទពូជស្មៅផ្អែមសុទ្ធតែម្ដងបងប្អូនអរគ្នាបាទនេះហើយគឺជាប្រភេទស្មៅផ្អែមសុទ្ធបាទសម្រាប់បងប្អូនចង់បានបាទកុំភ្លេចទាក់ទងមកបាទនៅក្នុង Telegram បាទខ្ញុំនឹងតម្លាក់លេខទូរស័ព្ទនៅក្នុង comment YouTube តែម្ដងបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយសម្រាប់បងប្អូនចង់ញ៉ាំសម្រាប់គោបាទមកកុំនេះគឺគោស៊ីបានមកពេលហើយបាទគោសម្រាប់គោមួយបាទបើសិនយើងដាំបានច្រើនកុំក៏វាពិសេសផងដែរបាទបាទគឺគោស៊ីដណ្ដើមបាទប្រភេទស្មៅនេះបាទដំបូងគឺវាអត់ទាន់ចេះស៊ីទេតែយើងបរៀនយូរយូរទៅវាអាចនឹងចេះស៊ីព្រោះដើមវាជាប្រភេទស្មៅដែលដើមផុយបាទនឹងបងប្អូនអរគ្នាបាទវីដេអូនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសម្រាប់បងប្អូនដែលចង់បានកុំភ្លេចធ្វើការទាក់ទងមួយខ្ញុំបានតាមលេខទូរស័ព្ទបាទ096 92 22 528បាទក្នុងលេខទូរស័ព្ទនឹងផងដែរក៏មាន Telegram ផងដែរបាទបងប្អូនអាច add មកតាមលេខទូរស័ព្ទរបស់ខ្ញុំបាទម្ដងទៀតបាទ096 92 22 528បាទហ្នឹងហើយអរគុណបងប្អូនអរគ្នាបាទ។